ចា៎បងប្អូននេះគឺជាវីដេអូតបពីវគ្គដែលខ្ញុំបានតលែងសួនសត្វដែលនេះសើជាមួយកូនណាចា៎បន្ទាប់ពីចេញមកពីសួននោះហើយខ្ញុំក៏បានមកក្នុងមលមួយចា៎មលហ្នឹងគឺធំមែនតើហើយក៏ជាមលដែលមានប្រជាប្រិយភាពនៅក្នុងប្រទេសហូឡង់ដែរយើងមកដល់នេះគឺយើងគ្រាន់តែមកញ៉ាំអាហារពេលល្ងាចឯងបងប្អូនគឺគេមានលក់ច្រើនមែនតើហើយហាងហ្នឹងគឺនិយាយទៅផ្សារទំនើបហ្នឹងគេបិទម៉ោង8ល្ងាចអញ្ចឹងបងប្អូនមកទស្សនាវីដេអូពេញជាមួយខ្ញុំការធ្វើដំណើរពីសួនសត្វដាយណូស័រមកដល់កន្លែងមលនេះគឺចំណាយពេល20ទៅ25នាទីរៀងឆ្ងាយគួរសមដែរបងប្អូនឥឡូវនេះខ្ញុំបានមកដល់ហើយខាងក្នុងនោះគឺជាកន្លែងដែលគេលក់របស់ប្រេនប្រេនក៏ដូចជាមានហាងទំនិញច្រើនណាស់បងប្អូនអើយហើយកូនរបស់ខ្ញុំគ្រាន់តែជិះបន្តិចទៅក៏គាត់ឃើញតុក្កតាក៏ឈប់ទិញគាត់មួយទៅចាឲ្យបន្ទាប់ពីយើងកំងអាហារញ៉ាំហើយបងប្អូនខ្ញុំមានច្រើនមុខគួរសមដែរយើងក៏បានមកអង្គុយញ៉ាំនៅលើតុនេះឯងតុនេះគឺគេដាក់សម្រាប់ឲ្យមានភ្ញៀវមានអីដែលគាត់អត់ចង់ញ៉ាំនៅក្នុងភោជនីយដ្ឋានណាគាត់អាចទិញអាហារចម្រុះនៅតាមប្រភេទអាហារដែលគាត់ចូលចិត្តនៅក្នុង restaurant នីមួយៗយកមកអង្គុយញ៉ាំនៅទីនេះបានគឺគេមានកាត់លុយទេនៅខាងក្រៅប៉ុន្តែសបោ restaurant ណាបងប្អូនអើយហាងអាហារកន្លែងនេះក៏មានរសជាតិឆ្ងាញ់ដែរនិយាយថាភិកច្រើនណាអ្នកដែលគាត់មកលេងនៅទីនេះក៏តែងតែមានកម្មវិធីជាមួយភ្នាក់អីចឹងទៅហើយខ្ញុំចូលចិត្តញ៉ាំប្រភេទមីឆាមីដូចជាលក្ខណៈមីអង្ករចឹងបងប្អូនគឺកញ្ឆាជាមួយនឹងសណ្ដែកបដោះហើយជាមួយនឹងសាច់មាន់នេះទៅរសជាតិឆ្ងាញ់ណាហើយខ្ញុំក៏មកបន្ថែមជាមួយនឹងសាច់មាន់4ចង្កាក់ទៀតដែរហើយក៏មានដាក់ជាភីណាត់សោះអីយើងថ្ងៃនេះចែកដល់ណាបងប្អូនអើយពាក់អាវក្រហមដល់មកអង្គុយចិត្តកន្លែងគេញ៉ាំអីហ្នឹងផ្លាក់ខាងក្រោយពណ៌ក្រហមនិយាយថាស៊ីគ្នាមែនទែនហ្មងណាអត់ដឹងខ្លួនលេងហើយនេះប្តីខ្ញុំគាត់កំមងបងប្អូននេះគឺជាប្រភេទអាហារដែរគេមានច្រើនមុខដែរបងប្អូនតំណងគួរចង់ញ៉ាំការីគេដាក់3-4មុខហើយកូនរបស់ខ្ញុំនេះគាត់មកលងស្នាយជាមួយនឹងនំប៉័ងនំរ៉ូទីនេះគឺគេដាក់ជាមួយនឹងតលោកនៅខាងក្នុងគេមានជាតលោកជាសាច់អីចឹងទៅនិយាយថាឆ្ងាញ់ណាស់បងប្អូនហើយបើសិនជាអ្នកដែលគាត់នៅហូឡង់កំភ្លេចមកលេងផ្សារតណើបនេះឈ្មោះថា Westfield ឈ្មោះវានៅខាងមុខនឹងឯងហើយនេះខ្ញុំធ្លាប់មកទីនេះបាន3ដងហើយមកលើកមុនគឺយើងមកលេងជាមួយក្រុមគ្រួសារនិយាយទៅខាងគ្រួសារខ្ញុំឲ្យតមកណាដើរលេងណាអត់សូវចោលគ្រួសារប្រហែលនេះគឺតែងតែនឹកនាគ្រួសាររហូតប្តីខ្ញុំក៏តែងតែជូនគ្រួសារគាត់ទាំងអស់មកលេងស្គាល់ដូចគ្នាអញ្ចឹងឯងតាមពិតទៅយើងបានចំណាយពេលវេលាច្រើនជាមួយគ្នាហើយបន្ទាប់មកក៏នឹងខ្ញុំត្រឡប់ទៅផ្ទះវិញហើយបងប្អូនឃើញអត់មេឃម៉ោង8ជាងអីគឺយើងចេញមកហាងនឹងបិទតែម្ដងហ៎ប៉ុន្តែថ្ងៃអត់តលេចទេនិយាយទៅថ្ងៃនេះអាកាសធាតុល្អមែនតើហើយនេះទីក្រុងអាមស្ទើដាមយើងបានជិះកាត់ចាគឺយើងជិះកាត់ទីក្រុងហើយយើងត្រឡប់ទៅផ្ទះវិញ